ផ្ទៃពោះខ្លាំងខ្លាយ ណែកូនគូណានិយាយគេឈួតឈួតហ្នឹងណាគេមានផ្ទៃពោះខ្លាំងខ្លាយ នោះនោះប្រពន្ធចង់បងឯងគាត់មានផ្ទៃពោះមែនតើគាត់មានផ្ទៃពោះខ្លាំងខ្លាយបើបងឯងមិនជឿមើលមើលប៉ាហាមិនចឹង នឹងក្មេងយ៉ាងไรគាត់ថាធ្វើអញ្ចឹងឲ្យនឹងឯងដឹងមែន ហឹមអ៊ីនឹងពឹសពោខ្លាំងហើយជំរឿធ្វើវិធីឲ្យប៉ាខ្ញុំដឹងហ្មង ហឹមកូនគូណាកុំនិយាយប្រេះប្រាស់ទៀតអឺដល់ម៉ោងទៅរៀនអីតាប៉ាជូនទៅរៀន ហឹមអ៊ីទៅទៀតប៉ាខ្ញុំដឹងហើយ ណែនឹងក្មេងឈួតនេះឈួតចង់ឲ្យប៉ានឹងឯងដឹងថាយើងមានផ្ទៃពោះមែន នៅឯងចង់ឲ្យប៉ាខ្ញុំដឹងនិស័យឯងបើកធំបាត់ប៉ាខ្ញុំ យើងបោកទ្រព្យសម្បត្តិឲ្យនឹងឯងតើមិនមែនបោកទ្រព្យសម្បត្តិនឹងឯងណានឹងឯងមានមកចេះដឹងទេយើងមួក្តាច់ ណែអ៊ីឯងកាន់ប្រហិនទៅប្រហិនទៅណា ក្មេងតែឆ្លើយគេវាយអីហើយនឹងឯងយើងសួរម្ដងទៀតព្រមបាត់មាត់ក៏អត់ ខ្ញុំចង់បិទព្រៃឯងបើកធំបាត់ឪខ្ញុំ នឹងឯងបជាក្បាលរឿងខ្លាំងថ្ងៃណាមួយយើងនឹងសម្លេះនឹងឯងចេញមក ណែអ៊ីសម្លេះសម្លេះមិនឯងចង់ប្រើអំពើហិង្សាដាក់ក្មេងមែន យើងចង់ប្រើអំពើហិង្សាមិនចង់ណាស្រាប់តែយើងនឹងឯងកុំចេះពេក ឯងចង់ប្រើអំពើហិង្សាដាក់ក្មេងមែនវាខុសច្បាប់ណា ក្មេងនេះតប៉ែបើយើងបាត់មាត់នឹងឯងបាត់មាត់ណាអ្នកណាដែរព្រមបានណា ណែនេះនេះអញចង់វាយក្មេងមែន ហ្នឹងឯងពូគាត់ចង់ប្រើអំពើហិង្សាដាក់ខ្ញុំ ណែលោកលោកឯងមកពីណាខ្ញុំមកគាត់តែចង់បដៅក្មួយខ្ញុំតែ គាត់មិនមានខ្ញុំហើយគាត់ចង់វាយខ្ញុំមែនតាជួយខ្ញុំផង ហ្នឹងហើយក្មួយចាំពូជួយនាងនឹងឯងដល់ចប់ហើយ ណែលោកលោកឯងមកពីណាចាប់ចាប់ស្អីគេយ៉ាត់ខ្ញុំប្តឹងលោកឯងដាក់គុកណា អើយនេះសាហាវខុសពីការគិតមែនក្មួយក្មួយឯងចាំហ្នឹងហើយពូទៅហៅប៉ាឲ្យ ចាពូមកលឿនលឿនមក ណែលោកឯងនឹងអង្គុយនឹងធ្វើអីនៅកូនលោកឯងគេធ្វើបាបហ៎ ហាធ្វើបាបស្អីគេលោកកូនខ្ញុំមកទៅរៀនអីមានតែគេធ្វើបាបទេ អើយលោកឯងពិតជាភ្លើមែនកូនលោកឯងគេធ្វើបាបចិត្តងាប់ហើយនោះ ជិនងាប់ឲ្យគេបើកូនខ្ញុំមកទៅរៀនលោកអាកុំនិយាយថាប្រទេសផ្ដាស់ហា អើយនៅផ្ទះផ្ដាស់ទៀតបើមិនជឿមកទៅមើលមួយខ្ញុំ ណែលោកឲ្យខ្ញុំប្រញាប់ទៅស្អីគេនេះខ្ញុំនៅរវល់លក់ឈុតមុខទីខ្ជូត ហាក់លោកឈុតមុខនឹងឈុតមុខឲ្យគេវាជួយអីខ្លះ អូឈុតមុខនេះកំពុងតែផ្ទុះក្នុងទីផ្សារមែនតើលោកអត់ដឹងទេឈុតមុខនេះជួយរកបញ្ហាស្បែកមុខមិនថាមុនតូចមុនធំមុខរោសៃក្រហមអាឡែស៊ីជាពិសេសនេះអស់ជំរឿសក្នុងការប្រើប្រាស់ឈុតមុខអាចមកសាជាមួយឈុតមុខទីខ្ជូតនេះបានជាពិសេសបើទិញមួយឈុតឥឡូវនៅក្នុង page ទូយ free សេវាដឹកទៀត អូហើយនៅតាមសារតាមអីមានអត់លោក មាន25ខេត្តក្រុងហ្មង អូអញ្ចឹងមកទៅចាំទៅជួយកូនលោក អើយបោកមិនដឹងអានេះ នឹងឯងអត់មានមាត់អញញ៉ៃទៀតណាយើងប្រាប់ មកមកលោកនេះមើលហើយ ប៉ាជួយហងអីហ្នឹងធ្វើបាបបងទៀតហើយ ហាកូនធ្វើបាបស្អីគេក្រែងខ្លួនឯងទៅរៀនអីមិននៅនឹងវិញ នេះប្រពន្ធចង់ប៉ាចាប់កូនមកវាយហ៎ ណែនឹងក្មេងចង្រៃវាយវាយស្អីគេបងអូនណាអត់បានវាយទេប្តីអូនណាគ្រាន់តែជូនកូនមកញ៉ាំបាយតា ហាប្រពន្ធយើងថាបានវ័យទេហើយលោកនេះថាវ័យហើយកូនថាវ័យហើយឥឡូវរឿងហ្នឹងមិនវិញលោក ខ្ញុំក៏អត់ដឹងដែរលោក ហាអញ្ចឹងឯងចុះ ប៉ាមានរឿងមួយទៀតអីនេះមានផ្ទៃពោះមែនតើអីនេះមានផ្ទៃពោះខ្លាំងខ្លាបើប៉ាមិនជឿមក ក្មេងចង្រៃ ណែអូនឯងចង់ធ្វើស្អីគេហ្នឹងអូតាមពិតណាឯងមានផ្ទៃពោះខ្លាំងខ្លាយឯង ហ្នឹងហើយប៉ាឥឡូវប៉ាជឿកូនអត់ ហ្នឹងហើយកូនប៉ាជឿឯងហឹមតាមពិតណានឹងឯងដូចកូនយើងប្រាប់មែននឹងឯងគាត់ចង់បានទ្រព្យសម្បត្តិយើងឯងអត់ចង់បានស្រឡាញ់យើងពិតប្រាកដហើយកូនណាក៏កូនខ្លាំងខ្លាយទៀត ឲ្យស្លាប់ប្រកាសធ្វើបាបកែ នឹងឯងកាចាស់យើងមកនៅមួយឯងគ្រាន់តែចង់បានទ្រព្យសម្បត្តិរបស់ឯងឯងមកកូនមួយហើយមុខឡើងកាចាស់ចឹងទេអាណាមកស្មោះត្រង់មួយ ហឹមនឹងឯងសាហាវលោកលោកឯងចាប់នឹងដាក់គុកហ្មង ហ្នឹងហើយខ្ញុំជាប៉ូលីសមក ចាប់ឲ្យបងប៉ូលីសសង្ហាចាប់